ហើយខ្ញុំលោតទៅហើយបើដល់ឃើញតាមបានកាប់ហើយបានប្របតែនៅខាងក្នុងនៅទីខ្ញុំសាប់ជុំមុខនេះ Primary School Coronavirus No Stop Study No Study សាលាបឋមសិក្សាមុខនេះស្ថិតនៅក្នុងសង្កាត់ក្រុងសៀមរាបខេត្តសៀមរាប